ពាក់ម្ហូបមិនឆ្ងាញ់យើងពិតជាមិនចង់ហូបចុះបើគ្រឿងបន្លាស់និងគ្រឿងលេងដែលមានគុណភាពអន់តើអ្នកចង់ទិញវាដាក់ម៉ូតូរបស់អ្នកអត់នេះគឺ Vespa PX 150 cc ដែលបំពាក់យ៉ានលេង SIP មុនដំបូងគេបង្អស់នៅប្រទេសកម្ពុជា និងមានគ្រឿងលេងជាច្រើនមុខទៀតដែលនាំចូលពីប្រទេស